រៀបចំឲ្យមានការប្រជុំការជួបជុំតាមរបៀបថ្មីរបស់យើងដូចជាតរឡងគឺក្នុងគណៈរដ្ឋមន្ត្រីរបស់យើងប្រជុំតែគួយតបទៅទេក៏ប៉ុន្តែឥឡូវយើងរក្សាកម្រិតពាក់ម៉ាស់ដូច្នេះគឺជារឿងដែលយើងអាចធ្វើទៅរួចថ្ងៃនេះគណៈរដ្ឋមន្ត្រីរបស់យើងបើកការប្រជុំពេញអង្គសម្រាប់ទី1គឺសេចក្តីព្រាងច្បាប់ធម្មនុញ្ញស្តីពីវិសោធនកម្មមាត្រា19មាត្រា82មាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មី1មាត្រា119ថ្មីនិងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមាត្រា3នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិសេចក្តីព្រាង2សេចក្តីព្រាងច្បាប់ស្តីពីភាពជាដៃគូនិងរដ្ឋនិងឯកជនសេចក្តីព្រាងកម្មវិធីវិនិយោគសាធារណៈរំកិល3ឆ្នាំខ្ញុំសូមលើកទៅពេលក្រោយដោយសារតែយើងមិនមានពេលគ្រប់គ្រាន់ដើម្បីនឹងការប្រជុំថ្ងៃនេះដោយសារភាពទី1គឺសេចក្តីព្រាងច្បាប់ទាក់ទិននៅទៅនឹងវិសោធនកម្មរដ្ឋធម្មនុញ្ញគឺត្រូវពិនិត្យឲ្យបានហ្មត់ចត់ជាមួយនឹងច្បាប់ភាពជាដៃគូរឿងរដ្ឋនិងឯកជនយ៉ាងទៀតបញ្ហាផ្សេងក៏តម្រូវឲ្យខ្ញុំត្រូវមានយោបល់ច្រើននៅថ្ងៃនេះផងដែរដូច្នេះសូមលើកកម្មវិធីវិនិយោគសាធារណៈទៅអាទិត្យក្រោយទៅសប្តាហ៍ក្រោយតែមានរបៀបរយៈផ្សេងទៀតហើយនៅក្នុងសប្តាហ៍ទី4នៃខែនេះច្បាប់ស្តីពីការគ្រប់គ្រងហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2022នឹងត្រូវដាក់ឆ្លងដូច្នេះយើងក៏ត្រូវប្រជុំមានពេលប្រជុំផ្សេងទៀតចំពោះបញ្ហាផ្សេងសំណើសុំការយកព្រមពីគណៈរដ្ឋមន្ត្រីដើម្បីសុំការអនុម័តពីស្ថាប័ននីតិបញ្ញត្តិលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងបន្ថែមទៅលើកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិទាក់ទងទៅនឹងសេចក្តីកាត់ទាក់ទងទៅនឹងការកាត់សេចក្តីនៅក្រៅច្បាប់កម្ពុជានៅអក្រិតកម្មដែលប្រព្រឹត្តឡើងក្នុងរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យស្តីពីការរៀបចំក្នុងពេលអន្តរកាលនិងការបញ្ចប់ការងាររបស់អង្គជំនុំជម្រះពីសម័យមុនចូលដល់របៀបវិរៈអនុញ្ញាតឲ្យខ្ញុំសូមយកការនេះខ្ញុំចូលនៅការនឹករលឹកនិងកោតសរចំពោះបណ្ដាខេត្តរាជធានីក៏ដូចជាកម្លាំងប្រវត្តិគ្រប់ប្រភេទដែលបានខិតខំក្នុងរយៈពេលជួបបិណ្ឌកន្លងទៅនេះក្នុងការការពារប្រជាពលរដ្ឋហើយបើលើកទៅលើចំនួននៃការឆ្លងកូវីដក៏ដូចជាការស្លាប់ដោយសារកូវីដបើម្សិលមិញនេះចំនួននៃការស្លាប់មានតិចជាងស្លាប់ដោយសារកូវីដមានតិចជាងចំនួនស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ទៅវិញដែលជារឿងគួរសោកស្ដាយមកខាងទៀតគឺប្រជាពលរដ្ឋរបស់យើងក៏មានការដើរលេងនៅទីកន្លែងនេះទីកន្លែងនោះហើយដែលខ្ញុំបានចេញសារដើម្បីរំលឹកនេះជាការសាកល្បងដ៏ធំរបស់យើងដើម្បីឈានទៅដល់ការបើកប្រទេសឡើងវិញលើគ្រប់វិស័យប្រសិនបើក្នុងរង្វង់10ទៅ15ថ្ងៃស្ថានភាពរបស់យើងនៅនឹងដងអត្រាឆ្លងត្រឹមប៉ុណ្ណេះដោយរាល់ថ្ងៃនិងការស្លាប់ត្រឹមកម្រិតប៉ុណ្ណេះ
ខ្ញុំគិតថាដល់ពេលវេលាដែលយើងត្រូវបានសេដ្ឋកិច្ចនិងសង្គមឡើងវិញលើគ្រប់វិស័យតែទៅតាមគន្លងថ្មីជាមួយនឹងវិធានការ3កុំ3ការពាររបស់យើងដែលនឹងនាំទៅដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់យើងឥឡូវទាំង IMF ទាំងធនាគារពិភពលោកនិងស្ថាប័នហិរញ្ញវត្ថុដទៃទៀតបានព្យាករណ៍ដំឡើងអត្រានៃកំណើនសេដ្ឋកិច្ចរបស់យើងពី 1.8 ទៅ 2.2% តែមុននោះឆ្នាំទៅយើងប្រជុំគ្នានៅទីនេះដាក់ព្យាករណ៍កំណើនសេដ្ឋកិច្ច 4.1% ក៏ប៉ុន្តែដោយសារការវាយលុកនៃជំងឺរាតត្បាតគឺមានការព្យាករណ៍សារជាថ្មីថាយើងធ្លាក់មកនៅ 1.8% ហើយឥឡូវនេះគេព្យាករណ៍ថានឹងឡើងទៅ 2.2% ប៉ុន្តែប្រសិនបើ2ខែចុងឆ្នាំនេះយើងអាចបើកបានជាពិសេសគឺទេសចរណ៍ទីក្រុងមុននិងសេវាដទៃទៀតកំណើនសេដ្ឋកិច្ចគឺអាចនឹងមានការឡើងលើកនឹងបន្តិចចំណូលថវិកាជាតិនឹងអាចវិលត្រឡប់មកកាន់ស្ថានភាពល្អប្រសើរចឹងទេខ្ញុំពិតជាអរគុណណាស់ចំពោះការចូលរួមទាំងអស់នៃទូអត់ពាក់ព័ន្ធជាពិសេសអរគុណចំពោះប្រជាពលរដ្ឋដែលបានខិតខំការពារខ្លួនឯងខិតខំការពារក្រុមគ្រួសារព្រោះបញ្ហាកូវីដនេះចាប់ផ្ដើមពីមនុស្សម្នាក់ៗតែម្ដងខ្ញុំក៏បានឲ្យស្រាវជ្រាវអំពីថាចំនួនអ្នកស្លាប់កាលមុននោះ 2/3 គឺអត់បានចាក់វ៉ាក់សាំងតែសារតែវ៉ាក់សាំងទៅមកដល់តបដល់ទៅមកដល់ប៉ុន្តែឥឡូវនេះបើសិនមកនេះគឺបានឃើញថែមទៀតហើយមរណភាព10នាក់ក្នុង10នាក់5នាក់បានចាក់វ៉ាក់សាំងនិង5នាក់អត់បានចាក់វ៉ាក់សាំងយុគមិញខ្ញុំឲ្យសួរព្រោះខ្ញុំឲ្យរាយការណ៍ខ្ញុំអ្នកដែលមិនបានចាក់វ៉ាក់សាំងដោយសារមូលហេតុអីនៅទីក្រុងភ្នំពេញនេះបានរកឃើញ2ករណីហើយគឺក្រុមគួររឹងនិយាយត្រង់យ៉ាងក្រុមគួររឹងលទ្ធផលបានហើយគឺថាលើកមុនបានស្ដាប់ម្នាក់ដោយសារក្រុមមិនព្រមចាក់វ៉ាក់សាំងយុគមិញរាយការណ៍ឲ្យខ្ញុំថាម្នាក់នេះគឺមិនបានចាក់វ៉ាក់សាំងទេជាស្ត្រីហើយស្ថិតនៅក្រុមតែប្រហាតែនៃក្រុមដែលមិនព្រមចាក់ចឹងខ្ញុំឲ្យស្រាវជ្រាវរឿងទាំងប្តីទាំងឪពុកគាត់ចាក់ចឹងទេយើងចង់រកកន្លែងហ្នឹងយើងចង់រកកន្លែងដើម្បីយើងអប់រំពួកគាត់ហើយទទួលយកវ៉ាក់សាំងព្រោះនៅពេលខាងមុខអ្វីក៏វ៉ាក់សាំងដែរមិនថាតែប្រទេសកម្ពុជាហើយខ្ញុំសូមជម្រាបពាក្យវ៉ាក់សាំងកតបកិច្ចជាពាក្យដើមរបស់ខ្ញុំកម្មសិទ្ធិបញ្ញារបស់ខ្ញុំឥឡូវត្រូវគេយកប្រើទូទាំងពិភពលោកនិយាយឲ្យពិតអានោះខ្ញុំមិនមែនបោកត្រាស់ទៀតមុនដំបូងអង្គការក្រៅរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាសូមឲ្យខ្ញុំដកអនុក្រឹត្យហើយថាខ្ញុំបំពេញសិទ្ធិគេប៉ុន្តែឥឡូវប្រធានាធិបតីបារាំងដាក់ចេញនៅវិធានការច្បាប់រហូតដល់កាត់ប្រាក់ខែគ្រូពេទ្យ 3,000 នាក់ជាងដែលមិនព្រមចាក់វ៉ាក់សាំងអាមេរិកប្រធានាធិបតីជូវរិនបានដាក់ចេញបទបញ្ជាឲ្យចាក់វ៉ាក់សាំងចំពោះមន្ត្រីសហព័ន្ធឥឡូវនៅរដ្ឋអង់គ្លេសដាក់កាតព្វកិច្ចវ៉ាក់សាំងចំពោះកូនសិស្សតែអ្វីជាអ្វីដែរពិតមែនតើហ៊ុនសែននិយាយមុនក៏ប៉ុន្តែជារងចាំមើលទៅគ្រប់ប្រទេសទាំងអស់នឹងលេងឲ្យល្បែងវ៉ាក់សាំងកាតព្វកិច្ចព្រោះបើមិនចឹងណែមិនអាចចូលចុះជាមួយគេទេ
ឆ្លងកាត់ទៅប្រទេសគេរៀនសូត្រក៏អត់អត់បាទគេមិនឲ្យទៅគេមកទៅចឹងទេបានជាខ្ញុំគិតថាយើងត្រូវប្រឹងប្រែងរូបវាដើម្បីស្រាវជ្រាវព្រោះមានក្រុមមួយក្រុមដែលបានឃោសនាមិនព្រមចាក់វ៉ាក់សាំងឲ្យទៅឃោសនាមិនឲ្យគេចាក់វ៉ាក់សាំងពិតមែនតែយើងចាក់បាន13លាន4,600,000នាក់រួចតែទៅហើយដែលអក្រាទ្រព្យប្រដាប់ជាង 84% ប៉ុន្តែយើងមិនចង់ទុកឲ្យអ្នកប្រឆាំងតែជឿតាមការឃោសនាអកុសលពួកគេស្លាប់ទេយើងចង់ឲ្យពួកគេរស់ចឹងខ្ញុំសូមផ្ដល់តាមរយៈទូរទស្សន៍ដែលផ្សព្វផ្សាយទៅនេះសូមក្រុមអ្នកដែលប្រឆាំងទាំងឡាយបានឃើញឧទាហរណ៍នៅក្នុងពេញមាន2ករណីមុនអាយុ42ឆ្នាំតែជាអតីតកម្មកររួចហើយក៏នៅខាងក្រុមសិទ្ធិប៉ុន្តែដាក់ឈ្មោះក្នុងជីមកដេកពេទ្យនៅព្រំពេញស្លាប់បើសិនមកយើងវាស្លាប់មួយទៀតនៅក្នុងព្រំពេញដល់សួរទៅមិនបានចាក់វ៉ាក់សាំងសួរទៅប្រភេទអីមកពីអីថាដូចជាលោកអៀមទៅរកក្រុមតបចាក់ដល់ទៅឲ្យស្រាវជ្រាវវល់សម្លេងអាស្រ័យយើងថាឥឡូវសួរមើលឪពុកនឹងប្តីបានចាក់អត់អស់ចឹងយើងមិនចង់ឲ្យឪពុកនឹងប្តីស្លាប់បន្តព្រោះវ៉ាក់សាំងនេះបានជួយច្រើនណាស់កាត់បន្ថយនៃភាពធ្ងន់ធ្ងរនៃជំងឺប៉ុន្តែគឺអ្នកដទៃទៀតដូចជាលោកយាយលោកតាគាត់មានវ័យចំណាស់80ខ្លះជាង90ខ្លះ70ហើយគាត់មានជំងឺរ៉ាំរ៉ៃហ្នឹងគឺជារឿងណាប៉ុន្តែយើងត្រូវទៅស្រាវជ្រាវតាមមូលហេតុអីបានមិនព្រមចាក់វ៉ាក់សាំងក្នុងពេលដែលវ៉ាក់សាំងរបស់យើងទៅសល់ឥឡូវនេះក្នុងក្លាករបស់យើងសល់មកដល់10លានដុសសម្រាប់ប្រើប្រាស់ទៅលើកាក់ចាក់ដុសទី3គេចាក់ដល់ដុសទី3ហើយឯងអត់ព្រមចាក់អញ្ចឹងថ្ងៃក្រោយទៅរស់នៅជាមួយនរណាអាចថ្ងៃក្រោយអាផ្ទះរបស់ខ្លួនត្រូវគេបិទទៅទៀតព្រោះដោយសារតែឯងវាឆ្លងនៅក្នុងផ្ទះហ្នឹងអញ្ចឹងគឺត្រូវតែបិទអានេះជាបញ្ហាតែខ្ញុំសូមធ្វើការអំពាវនាវចំពោះបងប្អូនទាំងឡាយដែលជួការញុះញង់ពីក្រុមពីជនគេហៅតែពីក្រុមអកតេឥឡូវមនុស្សខ្មែរហើយតែអ្វីដែលជាមោទនភាពធំបំផុតរបស់យើងកុមារដែលអាយុ6ឆ្នាំទៅ12ឆ្នាំដែលខ្ញុំព្រួយបារម្ភដំបូងខ្លះក្មេងដែលវាខ្លាចជន់ប៉ុន្តែទីចុងបំផុតយើងពិនិត្យតួលេខដែលខ្ញុំបាញ់ជូនជារៀងរាល់យប់គឺចំនួននេះទៅជាចាក់បានច្រើនជាងចំនួនចំនួនកុមារដែលមានអាយុច្រើនជាងសុទ្ធទុកហើយតែយើងរកវាគឺថាមិនងាយរកឃើញទេបាទទៅតំណាយើងមើលអត្រាគ្របដណ្ដប់នៃវ៉ាក់សាំងខ្ញុំសូមបញ្ជាក់ថាអ្នកដែលពីអាយុ18ឆ្នាំឡើងក្នុងចំណោម10លាននាក់គឺយើងចាក់បាន99.11%ដល់កុមារអាយុនិងយុវវ័យអាយុពី12ដល់18ឆ្នាំចាក់បាន89.68%ដល់កុមារអាយុពី6ឆ្នាំដល់12ឆ្នាំចាក់បាន93.78%ចឹងវាល្បឿនលឿនជាង
dương rồi bảo đáp cởi lúc mấy việc lại chưa tại đây là ăn chưa hay thế chân chưa chụp luôn mũi mình tôi tìm để dương chắc là hôn tận đó đập bay liên buồn dài 50 đó không chồng nó phải đi chút đập của mũi liên đó đã là tra crop của đập ở đó bên này rồi hốt tận đó bay sập buồn biết đập mũi bị rồi chân xua tham bay sập buồn có biết bay sập mũi bị rồi nữa ai nơi crown không mình vì vậy dùng một khuôn từ đó là dùng của mũi nào còn tay có ai miền mà đông mà chỉ muốn mình prom chặt mình prom chặt nên đây mình prom chặt đấy cứ chỉ để nơi hay cao bị kỳ để ngày cao nâng của ba câu từ riêng cầu hòa luôn hay từ thư ca nó lại nào khi mà tự tú lại thì mới đá trâu trong sau một điều đêm cho cả đêm điều đêm chụp phụ vòng phố để chạy bao cây bó dưới túc cả lái chắc hóa xăm nơi cần công ty cái này dân tình chắc thôi không khoác không viên này ca slap mình bao với gì mình vươn vào bình tĩnh hãy được thưa hơi nơi không tia là bọc luôn nó không cô ra là bọc luôn khai tay chỉ chôn ruột cục nơi với cào thật tiêu dân cư còn tay chỉ cao kêu đấy tại pro quyền là ta tự thoát chủ yếu thôi dưới chặt cho một khi không có vắc xăng theo những ca miếng tách tôi phải tránh theo những ca tử tinh làm sao xong kỳ do vắc xăng mau sẽ bán cả chặt và đây ở đây thì ông so thực ra cứ bỏ vốn mà tôi thì con gặp làm bà vốn bỏ vô bàn prắc pray nè không là dạng ca này là đảng ca không biết đi tôi chỉ tuân sang ta tư từ tuân đây tuân chương ta ơi để ca khát khó rồi nó còn không bơi rồi bỏ vô cục đi cái lại bàn khát khó thương ca hai thầy đi dương chlong từ cái priệm chвак thòng rồi sau đây vì sao tận cả ai cho trên chưa sổ bố tham bách có thôi lướt bách ở đây chụp đấy xong một chuyện thả hai phó để thời lướt ti môi dương thơ ca ở đây ở buồn dây tầm bay nãy thơ ca mà khai cho thơ ca tại mấy cái cũng quá pro của man nguyên tra được không ra thẩm đối cứ bán sắp giá của chỗ tôi sẽ bỏ sắp nhắm thơ ca đây phần TP đạp bay phải cho khả năng là bỏ hôn xa để bán sốt hôn ta để ai thương ta bán này cứ để thầm rồi chỗ chỉ thôi là biển hơn cứ thẳng nặng để tí là bỏ hôn xa trăng bàn phải cho bỏ rồi ra tới cái cho và cắt ra hôn xa liên thì chiến phí còn ta bảo sân chỉ hôn xa phát bên thì chiến phí tế hôn xa đang tập ở đó khi ông bảo khó không phải bóng thả lên cộng không cầm lên cộng không cầm lên pro thuyết bàn bất chỉ riêng là hôn hơn sầm rác nước để liên sĩ chiết pi hái pom po dốc đầm này cả thoát say dốc đầm này cầm pu từ mấy từ xe cứ đầm này thì vô ra tại ban bất chỉ là po pro đặt cho nó ra thầm đấy lúc ai giờ rong chăm chiết cào con để hay mặt ai giờ rong pi về mấy bán này chân dương trai thưa ở ban sông đạp bay thưa ở biết phiếp cho lòng ta là na sự chết bôi là na sự chết tình là na sự chết bôi là na sự chết tình Panyaha viêm liên Panyaha chụp bộ bốc
តែវាមានផលប្រយោជន៍រយៈពេលវែងសម្រាប់ប្រទេសកម្ពុជាដើម្បីបញ្ជៀសនៅការជ្រៀតជ្រែកពីបរទេសនិងបង្ហាញភក្តីភាពចំពោះជាតិវេទមន្តចំពោះជាតិវេទមន្តហេតុអីបានជាមិនហ៊ានយកសេចក្តីតែមួយហើយមកចាំតារាវយកកៅអីហើយកន្លែងនេះវាទំនាស់ផលប្រយោជន៍ការជឿចេញពីបរទេសទៅលើតំណែងដ៏សំខាន់នេះគឺវាអាចកើតមានច្បាស់ព្រោះអ្នកមានសេចក្តីពីរទៅបងពួនឲ្យនៅក្រៅប្រទេសចឹងទេហើយគេអាចកម្លាំងថាបើសិនមកធ្វើតាមគេតបសម្បត្តិឲ្យនៅក្រៅប្រទេសគេនឹងរឹបអូរឬក៏ស្អីចេះចុះដូច្នេះទៅក្រោមឥទ្ធិពលគឺប៉ុន្តែយើងធ្វើនេះសម្ដៅមកប៉ះពាល់មនុស្សតែ4នាក់បងខ្លះតាមមតិការស្ទង់មតិសូម្បីតែលោកបណ្ឌិតសេងសេរីដែលធ្វើសម្ភាសគាត់ថាគាត់ចង់ក្របដណ្ដប់ចាក់ពីអនុរដ្ឋលេខាធិការឡើងទៅបានតែថាមន្ត្រីមុខងារនយោបាយគឺកបទាំងអស់ទុកតែមន្ត្រីសាធារណៈប៉ុន្តែបើយើងធ្វើអញ្ចឹងវានឹងប៉ះពាល់ទៅដល់បងប្អូនដទៃទៀតដែលបង្ខំរត់ភៀសខ្លួនចេញទៅក្រៅប្រទេសចេញទៅក្រៅប្រទេសហើយបានទៅនៅបរទេសត្រឡប់ចូលមកវិញដើម្បីរួមចំណែកកសាងប្រទេសក្នុងឋានៈជាមន្ត្រីថ្នាក់ដេកថ្នាក់នោះបើយើងបិទចោលរឿងនេះគឺវាជាភាពចង្កេះត្រល់មួយកាលប្រទេសរបស់យើងខុសពីប្រទេសដទៃប្រទេសដទៃសូម្បីតែសិង្ហបុរីបើចង់ចូលសញ្ជាតិសិង្ហបុរីទៅលឿនសញ្ជាតិខ្មែរខ្ញុំចោះអត្ថលេខាស្នើបញ្ជាក់ដើម្បីបញ្ជាក់អំពីបញ្ហាហ្នឹងប៉ុន្តែយើងទុកឱកាសសម្រាប់ឲ្យអ្នកដែលមានសេចក្តីពីរអាចធ្វើបានជារដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីជាអនុប្រធានសភាណាអនុប្រធានព្រឹទ្ធសភាក៏ប៉ុន្តែប៉ះពាល់មនុស្សតែ4នាក់ដែរចឹងចាំមើលខ្ញុំរំចាំមើលអ្នកណាប្រឆាំងនឹងការធ្វើនេះអ្នកនោះគឺមានបំណងចង់ធ្វើនយោបាយឬគ្រប់គ្រងអ្នកធ្វើនយោបាយរដ្ឋមន្ត្រីដែលត្រៀមធ្វើនយោបាយរដ្ឋមន្ត្រីហើយដើម្បីស៊ីពេជាតំណែងរដ្ឋមន្ត្រីឬក៏រដ្ឋលេខាធិការអាហ្នឹងគឺយើងនឹងចាំមើលពោប៉ះពាល់មើលតែ4នាក់អ្នកកាន់តំណែងប្រធានព្រឹទ្ធសភាអ្នកកាន់តំណែងប្រធានរដ្ឋសភាអ្នកកាន់តំណែងនាយករដ្ឋមន្ត្រីអ្នកកាន់តំណែងប្រធានរដ្ឋសភាធំនោះចឹងផលប្រយោជន៍រយៈពេលវែងកម្ពុជាត្រូវធ្វើខ្មែររោបរិយកម្មនៅពេលអនាគតត្រូវធ្វើខ្មែររោបរិយកម្មលើបញ្ហាបន្ថែមទៀតនៅពេលក្រោយពេលនោះយើងគិតដល់តែឥឡូវនេះវាបន្តដល់ពេលនេះហើយរឿងនេះហេតុអីបានត្រូវធ្វើសូត្រខ្ញុំបញ្ជាក់ពីបាញ់ដើម្បីបញ្ជាក់មួយគឺលំអឿនការងាររបស់យើងវាលឿនប៉ុន្តែពីរដើម្បីបញ្ជាក់ឲ្យច្បាស់ហើយអាដាមប្រតិកនត្រូវតែធ្វើកិច្ចការងារនេះឲ្យបានល្អជាមួយនឹងរដ្ឋសៃប្រឹកនេះជាតំណែងរបស់រដ្ឋនិងរដ្ឋទាំងពីរទទួលរងគ្រោះដូចគ្នារដ្ឋរាជរដ្ឋាភិបាលកម្ពុជាប៉ះពាល់ទៅលើមេដឹកនាំកម្ពុជាគឺនាយករដ្ឋមន្ត្រីកម្ពុជា
ai sai prek luôn ai trời khâu chua ở xa ca thưa đi thưa đại cái vua chua sai prek tới bỏ tóc bằng áp tha hồn san tinh dị chiết nâng miệt bạc phổ chân thế rót tập vi xuất tay chia rót rô cổ rô kì đào xa tay à đây là xa bỏ viện xây ra đường gà đây bất mến ta xa bỏ viện viện bạc cài đã hơi có một tay dương tay bởi chiếc rót từ vô kì bà chạm bạch hệ đám prạc dự khôn rưu hệ đám ca rật thơ chua pròn mà đây ca bỏ tế rưu chua pròn đây vô để gió tam và quan vi đổ dưới cái này chứ bác lơ rồi pro rưu này họ trời cho tế pro dưới bán sna xong sách ta bà bác nồng niêm rót nồng rót mà hát do nó thơ chưa là bay lên tay thật rương đó cái rương tàu tay mình mới được tàu tay thì rương tệ tàu kiểu muối đó mới đâm nòm chiên mùi để tới cái muôn một cảnh ai nơi sai pra việc khôi khát một muốt rồi bỏ ra thật bà sai pra không tập đó chẳng những tay thứ lớn rồi rất con hầu tốt dương nơi hay bày cảnh chúc tốt sai pra để bán thì cái hai mà con mình soi tới những thơ non tốt con tay do ca giả ca lấy dương bán thơ non tốt phải chôn tới là cái rọt tốt du giả kia bỏ rộng đông bích thua non tốt phải chú là lịch khách rồi bó ròn tay cả bỏ tên là ròn tay hụt thó hơi và đá cái ròn tốt nâng xa kia bỏ rộng rõp tiếng hòn lì đảo xa ta cả sai đó viết chưa là bỏ hòn lì chẳng thế chạm bạch tởi tựa đâu ai luyện bố sống lấy con to của thông tùng hung mà hạ xa chân dương thơ đấy ngày mất cầm đặc hàng tập xa ta cô thua sự cây tuyệt lắm rư thua sự cây sáng lắm và đây lấy dương gốc sự cây tuyệt lắm này vô rõm tới miễn cầm đất bôi rao thơ sự cây tuyệt lắm cả rõm tổng đối bao rồi hãy để vô rõm tới thơ lịch khất khoai pre mạc sát xong thư vì sao trả cam rõm tổng đối pra mạc sát bóng trong xua tới trong bậc xa thầm rồi trong bậc xa thầm rồi thoai từ riêng như bọn tới pra mạc sát bà pro trong bậc xa thầm rồi tỉnh đất với ta bạc qua hà vấy đã rất thầm rồi hàng khoát ra kiểm xét ra bóp đi chia để vô mà sai thầm rồi nâng ra bóp để chia tâm tay sẽ đấy bố vào bát bạc qua thế thơ bát pra mạc sát tổ tu ban nơi vô qua còn bậc xa thầm rồi pra mạc sát nâng bị chết máu riêng ra thà bá chun tới sập kỳ chẳng ra tâm rồi muốn chạy bán nên hai triệu môn là hai đẹp cái điện từ đó nơi ở đây là cả thác khăn cả cân triệu môi nâng là cả vị thi tệ to nâng thật cây riêng cả vị thi video xa thường đã đấy tổng quyền